អូខេសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាវិលមកកាន់ត្រឡប់ជាមួយ Channel KH Money Online ទៀតហើយនឹងហើយថ្ងៃនេះដែរខ្ញុំមក review តទៅអំពីកម្មវិធីមួយនេះនឹងហើយសម្រាប់ពុកម៉ែបងប្អូនណាគាត់មិនទាន់បានចុះឈ្មោះអញ្ចឹងគាត់អាចចុះឈ្មោះនៅក្រោម description មកខ្ញុំបាននឹងហើយអាចចុះឈ្មោះទៅហើយនឹងទទួលបាន3ដុល្លារកន្លះ free free ភ្លាមភ្លាមអញ្ចឹងកម្មវិធីនេះគេអនុញ្ញាតឲ្យយើងអបៀបថាណែនាំសមាជិកគឺម្នាក់យើងបាន3ដុល្លារទៅចាំតិចក្នុងម្នាក់នេះកន្លែងលក្ខណៈគេក្នុងម្នាក់យើងអានឹងទីតាមតំបន់ដែរនិយាយទៅវាមិនប្រកាសថាបាន5ដុល្លារទេជួនកាលអាចបាននិយាយទៅម៉ារីឬក៏ពីនឹងហើយអញ្ចឹងបើពុកម៉ែបងប្អូនអ្នកគ្នាអត់ទាន់បានចុះឈ្មោះទេអាចចុះឈ្មោះបាននឹងហើយនេះគឺលេខកូដរបស់ខ្ញុំខ្ញុំនឹងដាក់នៅក្រោម description របស់ខ្ញុំសម្រាប់ឲ្យពុកម៉ែបងប្អូនអ្នកគ្នាចុះឈ្មោះហើយបើសិនជាចង់ download ក៏មានកន្លែង download ដែរនឹងហើយនៅខាងក្រោមនឹងដូចគ្នាអញ្ចឹងបើមិនទាន់ចេះចុះឈ្មោះអញ្ចឹងចាំខ្ញុំដាក់link ពីរបៀបចុះឈ្មោះនៅក្រោម description ទាំងអស់សម្រាប់ឲ្យពុកម៉ែបងប្អូនអ្នកគ្នាងាយស្រួលអញ្ចឹងណាដើម្បីចុះឈ្មោះជាមួយកម្មវិធីមួយនឹងហ្នឹងហើយគឺកម្មវិធីមួយនឹងខ្ញុំទៅមានសមាជិកបានមួយអ្នកទេដោយសារថ្ងៃនេះសេវា slow មែនទែនភ្លៀងមែនទែនហ្មងហើយណាអញ្ចឹងកម្មវិធីហ្នឹងដែលយើងអាចរកលុយតាមរយៈការណែនាំមិត្តភ័ក្តិឬក៏តាមរយៈយើងទិញរបស់របរអីវ៉ាន់ដូចជាអីវ៉ាន់ហ្នឹងតាមអនឡាញបានយើងអាចទិញនៅក្នុងហ្នឹងបានហ្នឹងហើយយើងអាចទិញនៅក្នុងហ្នឹងទៅហើយមួយទៀតគឺយើងចុចមកកន្លែងនេះមកនេះយើងអាចបង្វល់កន្លែងនេះទៅយើងអាចឈ្នះរង្វាន់បាននេះបើសិនជាយើងត្រូវរុកនេះអារុកនេះ3ទាំងអស់នេះនៅកន្លែងក្លោនេះបើសិនរុកកូនមាន់ហ្នឹង3ទាំងអស់យើងទទួលបាន1000ដុល្លារហើយបើសិនជារុកឆ្មានេះ3ទាំងអស់នៅក្លោនេះគឺយើងទទួលបាន500ដុល្លារបើសិនជារុកដំរី300 point អារុកតុក្កតានេះ40 point អាតុក្កតានេះដែរ10 point បើកូនជ្រូកនេះគឺ1 point ទេគឺវាតិចហ្នឹងហើយអញ្ចឹងយើងត្រូវចូលកន្លែងហ្នឹងដើម្បីធ្វើវាជារឿងងងៃហ្នឹងហើយដោយសារថ្ងៃហ្នឹងវាអ៊ីនធឺណិត slow តែម្ដងគឺឃើញវា load នេះ load មកអញ្ចឹងទាំងអស់ហ្មងហ្នឹងហើយអញ្ចឹងវាអត់បញ្ហាបានទេអញ្ចឹងបើសិនជាពុកម៉ែបងប្អូនអ្នកគ្នាអត់ទាន់បានចុះឈ្មោះនេះទេនេះត្រូវចុចចូលឡៃមីទៅហើយយើងចុចចូលឡៃនេះទៅគឺយើងនឹងគេនឹងឲ្យដាក់លេខកូដណែនាំដែលរបស់គេណែនាំអញ្ចឹងណាយើងនឹងទទួលបានលុយតាមហ្នឹងហើយអញ្ចឹងម្នាក់យើងគិតមើលម្នាក់បានលោបាន2ដុល្លារ1ដុល្លារអញ្ចឹងគឺយើងរកតែ10 20នាក់គឺយើងឃើញលុយហើយតែលុយនោះគឺយើងអាចបើកតាមរយៈPayPal បានហ្នឹងហើយយើងអាចបើកតាមរយៈ PayPal បានអញ្ចឹងបើសិនចង់ដាក់លេខកូដខ្ញុំក៏បានដែរអត់បញ្ហាបានទេបើសិនជាមានលេខកូដគេដាក់ក៏ដាក់ទៅអត់បញ្ហាទេសំខាន់ឲ្យតែបានលុយមកនេះគឺ
មកនៅក្នុងកម្មវិធីរបស់យើងគឺបានហើយហ្នឹងហើយអញ្ចឹងខ្ញុំថ្ងៃហ្នឹងមករេវញូតតងតប៉ុណ្ណឹងទេសម្រាប់សមាជិកថ្មីដែលគាត់អត់តន់ចោះឈ្មោះអញ្ចឹងខ្ញុំក៏មករេវញូតតតងពីកម្មវិធីនឹងម្ដងទៀតហ្នឹងហើយអញ្ចឹងបើសិនជាពុកម៉ែបងប្អូននៃគាត់មកថ្មីបើមិនតបានsubscribe complete subscribe ហើយ like ហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូដែលរលួយថ្មីថ្មីតកតងជាមួយការរកលុយអនឡាញទាំងអស់គ្នាហ្នឹងហើយសូមអរគុណច្រើន